គ្រាន់តែបានយល់ស្គាល់ភាំងត្រាចិនលួចប្រាថ្នាលើស្រីគេងក៏មិនលក់នឹកស្រមៃឃើញតែភាំងស្រីជាប់នឹងនេត្រាបងសូមផ្ញើនឹងចរណៃវាមួយយ៉ាងខ្លីគឺជាសែងក្តីស្នេហាសូមអូនមេត្តាដល់ចិនរៀមផងតែបំណង